អៃអូដំវ៉ាងជីទីប្រឹក្សារដ្ឋនិងចរិម enteri ក្រសួងការបរទេសចិនបានប្រកាសគមត្រោឲ្យមានការបង្កើតរោងចក្រផលិតវ៉ាក់សាំង Covid-19 របស់ចិននៅកម្ពុជាការប្រកាសនេះបានធ្វើឡើងនៅក្នុងឱកាសអៃដំអូប៉ានាយរដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រធានបັດការអន្តរជាតិដឹកនាំគណៈប្រតិភូកម្ពុជាបំពេញទស្សនកិច្ចផ្លូវការនៅទីក្រុងហាងចូវខេត្តជូឈាងសាធនៈរដ្ឋប្រជាមានិតចិនចាប់ពីថ្ងៃទី3ដល់ថ្ងៃទី5ខែធ្នូនេះ ក្រសួងការបរទេសនៃប្រជានិយមជាតិកម្ពុជាបានស្រង់កិច្ចសន្និទា្វ្វីភិកីមកបញ្ជាក់ឲ្យដឹងថាអេដាមអូប៉ានិយមរដ្ឋមន្ត្រីប្រាក់សុខុនបានបញ្ជាក់ជាថ្មីក្នុងការកោតសរសើររបស់កម្ពុជាចំពោះការបដិជណួយអភិវឌ្ឍរបស់មិត្តចិនដែលបានចូលរួមចំណែកក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមកម្ពុជាពិសេសការប្រកបពងសម្រិយវិជ្ជានិងវ៉ាក់សាំងបងការជំងឺកូវីដ -19 ដែលចាំបាច់សម្រាប់កម្ពុជាក្នុងការគ្រប់គ្រងបានលើការដេតបាត់ជំងឺកូវីដ -19 នេះ បតាមក្រសួងរដ្ឋដែលអេដមវ៉ាងជីក៏បានបញ្ជាក់ជាថ្មីក្នុងការបដិញ្ញាជិតមុតមមក្នុងការបន្តផ្តល់ជំនួយដល់កម្ពុជាដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ -19 រួមទាំងការគាំទ្រឲ្យបង្កើតរោងចក្រផលិតវ៉ាក់សាំងកូវីដ -19 នៅកម្ពុជានោះបញ្ជាក់ថាការពីថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2021ក្នុងអំឡុងពេលសន្និសីទកសែតទទួលជំនួយវ៉ាក់សាំងពីប្រទេសចិនសំដីទីជួរនយោបាយរដ្ឋមន្ត្រីបានស្នើចិនជំរុញឲ្យមានរោងចក្រសម្រាប់ផលិតវ៉ាក់សាំងបង្ការកូវីដ -19 នៅកម្ពុជាដើម្បីឲ្យ កម្ពុជាមានលទ្ធភាពពេញវ៉ាក់សាំងផលិតក្នុងប្រទេសខ្លួនផងនិងមានលទ្ធភាពចែកចាយវ៉ាក់សាំងនេះទៅកាន់ប្រទេសដទៃតាមរយៈការបញ្ជាទិញចិនយល់ព្រមចម្រាញ់ការបង្កើតរោងចក្រផលិតវ៉ាក់សាំងនៅកម្ពុជាគឺជាដំណឹងល្អមួយហើយ ក៏ប៉ុន្តែដំណឹងល្អមួយទៀតដែររដ្ឋមន្ត្រីកាបរទេសខ្មែរបានស្ပីយមកពីទស្សនកិច្ចនៅប្រទេសចិននោះគឺអាដាមវ៉ាងយីក៏បានអះអាងច្បាស់ច្បាស់ថាចិននឹងជួយលើកទឹកចិត្តទីស្តីការវិនិច្ឆ័យកិននៃប្រទេសចិនឲ្យមកកម្ពុជានឹងពិចារណាបើកជើងហោះហើរផ្ទាល់ទាំងអស់រវាងប្រទេសទាំងពីរគឺជាការបញ្ជាក់ជូនចំពេលទៅដល់កម្ពុជាក្រុងបើកទទួលភញូវទីស្តីការវ៉ាក់សាំងនៅដំណាច់ឆ្នាំនេះ ក្រសួងការបរទេសក៏បានបញ្ញើការកត់សម្គាល់ដោយថាភៀកគីទាំងពីរបានសម្ដែងការអបអរសាទរការជួយជំរុញពាណិជ្ជកម្មស្រីកម្ពុជាចិននិងកិច្ចប្រំពៃញភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់និងបានប្តេជ្ញាចិត្តនឹងទាញយកប្រយោជន៍ឲ្យបានច្រើនពីកិច្ចប្រំពៃញទាំងពីរខាងលើដើម្បីជំរុញពាណិជ្ជកម្មនៅក្នុងប្រទេសទាំងពីរឲ្យកើនដល់10,000លានដុល្លារអាមេរិកនៅឆ្នាំ2023ខណៈឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនបានសម្ដែងការអរគុណចំពោះការប្តេជ្ញាចិត្តរបស់មិត្តចិន ក្នុងការបង្កើនការនាំចូលកសិផលកម្ពុជាទៅកាន់ទីផ្សារចិនឲ្យបានកាន់តែច្រើនថែមទៀតនោះអេរ៉ុមវ៉ាងយីរដ្ឋមន្ត្រីការបរទេសចិនក៏បានជាថ្មីក្នុងការផ្គុំត្រួតរបស់ចិនចំពោះគំរងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនិងគំរងដឹកទីទៀតក៏ដូចជាកិច្ចកត់ខំប្រឹងប្រែងក្នុងការស្តារសេដ្ឋកិច្ចក្រោយវិបត្តិ COVID-19 របស់កម្ពុជាខ្ញុំរ៉េនរតនា FN ភ្នំពេញ